ស្រវឹងស្រាដកកំភ្លើងបាញ់លេងត្រូវសមត្ថកិច្ចចាប់ខ្លួនបរមអ្នកត្រូវបានសមត្ថកិច្ចខាត់ខ្លួនបន្ទាប់ពីស្រវឹងស្រាក្នុងថ្ងៃចូលឆ្នាំចិនទី2រួចក៏រមាស់ដៃទៅយកកំភ្លើងដែលខ្លួនលាក់ទុកតាំងជាយូរណាស់មកហើយមកបាញ់លេងអស់ជាច្រើនគ្រាប់នៅចំណិតអូបាម ភូមិស្រែអំពើឃុំស្រែខ្ទុំស្រុកកែវសីមាការពេលវេលាមកដល់មួយព្រឹកថ្ងៃទី8ខែកុម្ភៈឆ្នាំ2016សមត្ថកិច្ចបានដឹងថាជនបង្កមានឈ្មោះសេងវណ្ណាអាយុ31ឆ្នាំមានស្រុកកំណើតភូមិកកោះឃុំមានស្រុកព្រៃឈរខេត្តកំពង់ចាមបច្ចុប្បន្នស្នាក់នៅភូមិឃុំកន្លែងកើតហេតុឈ្មោះកំភ្លើងដែលដកហូតបានមកអាការស្វ័យបត់មួយដើមបងមួយដើមនិងគ្របចំនួន9គ្រាប់ នៅចំពោះមុខសមត្ថកិច្ចជនបង្កបានយាយថាកំភ្លើងដែលខ្លួនប្រាប់ប្រាស់បាញ់រះនោះគឺបានទទួលពីឈ្មោះថាន់រស់នៅភូមិស្រែអំពើហើយកំភ្លើងនោះគេបានលាក់ទុកជាយូរណាស់មកហើយលុះដល់ថ្ងៃកើតហេតុដោយសារតែខ្លួនស្រវឹងស្រាទៅយកមកបាញ់លេងក៏ត្រូវសមត្ថកិច្ចខាត់ខ្លួនបញ្ជូនមកកាន់អន្តរការដ្ឋាននគរបាលស្រុកកែវសីមាតែម្ដងជឿអត់តែសម្បងដល់បាញ់មកណាគាត់ថាគាត់សម្បងស្រាដោយសារគាត់សម្បងស្រាបងគាត់យកក
ហើយម្យ៉ាងវិញទៀតឥឡូវនេះគឺតំបន់ខ្លះកំពុងតែភ័យទៅលើបញ្ហាចោរកម្មប្លន់ប្រដាប់អាវុធផ្សេងៗអញ្ចឹងទេ ពេលគាត់សម្បងទៅគាត់យកកំភ្លើងបាញ់លេអញ្ចឹងទៅលោកសាទោះជាមានច្បាប់ក៏មិនអាចបាញ់បោះសេរីបានដែរចាគឺក៏នៅតែជាប់ទោសដែរទោះជាអាជ្ញាធរហ្នឹងគាត់មានច្បាប់ក៏ដោយតែគាត់បាញ់បោះសេរីគាត់មានទោសដែរអញ្ចឹងក្នុងហ្នឹងគឺបានបញ្ជាក់ថាកំភ្លើងហ្នឹងគាត់ចំណាថាគាត់យកពីឈ្មោះម្នាក់ទៀតណាគាត់បានពីឈ្មោះម្នាក់ទៀតអញ្ចឹងទេសង្ឃឹមថាតែតែមានចំណាថាមានវិធានការស្រាវជ្រាវបន្តចាទៅឈ្មោះហ